បាទបងប្អូនស្តុកថ្មីទើបតែសម្អាតហើយ Mazda BT 50ឆ្នាំ2015 Full Option បាទផ្លាស់លេខការ៉េ2ម្ចាស់ដើមកំម៉ង់20លានរៀលជាងបាទឡាននេះគឺស្អាតថ្មីលះតែម្ដងបាទធានាជូនមិនមានការបុកក្លាបកាត់តស្ងោបដូរពណ៌នោះឡើយបាទខាងក្នុងពូកស្បែកហើយស្រោបស្បែកមួយជាន់ពីលើទៀតបាទលេខអូតូកាពីតាស់ប៉ុង2ម៉ាស៊ីនមួយសុទ្ធបងប្អូនណាបាទម៉ាស៊ីនធំ 3.2 បាទអេមខ្លាំងតែម្ដងកាត់បានពីម្ចាស់ដើមផ្ទាល់ទី1ផ្ទាល់បាទលក់ជូន free ផ្លាក់លេខការ៉េហ្នឹងបងប្អូនយកទៅប្រើបាទមានលៀបមានជ័យបងប្អូនណាបាទបាទផៃឡានអេតាឡានគឺធានាជូនបាទថ្មីលះបាទលក្ខខណ្ឌទឹកថ្នាំបាញ់ជួសឆ្កូតតិចតួចបងប្អូនណាបាទលក្ខខណ្ឌម៉ាស៊ីនប្រអប់លេខកាពីតាស់គឺធានាជូននៅដំណើរការល្អខ្លាំងបាទម៉ាស៊ីនមួយសុទ្ធបាទ100គីឡូស៊ីខ្ទង់8លីត្រពន្ធផ្លូវ20ម៉ឺនរៀលក្នុងមួយឆ្នាំបាទថ្មីលះខ្លាំងបាទមានគ្រប់ក្រោយហើយស្រាប់ទៀតបាទចំពោះពន្ធទិញយកទៅប្រើគឺធានាថាត្រជាក់ត្រជុំតែម្ដងបាទផ្លាក់លេខស្អាតកប់បងប្អូនណាបាទការ៉េ2មិនងាយទេបងប្អូនបាទមិនងាយជួបទេបាទអញ្ចឹងរੂរាន់ឡើងបងប្អូនអាចទិញដាច់ក៏បានវ៉ៃដូក៏បានបង់រំលោះក៏បានបាទណាបងប្អូនបាទរំលោះក៏បាន25ខែក្រុងផងដែរបាទលក្ខខណ្ឌសាច់ដៃគឺនៅអេតាថ្មីលះស្អាតមិនពុកមិនច្រេះធានាជូនដោយសារតឡាននេះគឺម្ចាស់គាត់បាទទិញថ្មីខ្លាញ់កោពី Mazda Cambodia ផ្ទាល់តែម្ដងគាត់កេះតែម្ដងការទិញណាបងប្អូនបាទចាំបងប្អូនបាច់បារម្ភទេបាទអញ្ជើញមកមើលដឹងថាត្រូវហើយសាច់ឡានបងប្អូនណាបាទហើយតម្លៃសមរម្យបងប្អូនមើលផែនឡានឲ្យចប់ខ្ញុំនឹងជម្រាបជូនតម្លៃនៅក្នុងចុងនៃវីដេអូបាទ original តែម្ដងបងប្អូនណាជាគៀងក៏អត់ទាន់បានកែកន់នេះដែរបាទគេហៅថាប្រភេទឡានសំណុំបាទអេមខ្លាំងតែម្ដងបាទតោះបងប្អូនក៏លេចមកមើលម៉ាស៊ីនជាមួយខ្ញុំបាទម៉ាស៊ីនធំបងប្អូនណាបាទម៉ាស៊ីនធំបាទប្រលេខការ៉េ2បាទម៉ាស៊ីនធំ 3.2 បងប្អូនណាបាទពន្ធផ្លូវធ្លាក់នៅ20ម៉ឺនរៀលហើយបាទអញ្ចឹងតាមកលៀតតាមអីគឺនៅថ្មីស្អាត ABS អីមានមកកាផ្លេបងប្អូនណាបាទសាច់កលខ្ចៅខ្ចងអីគឺនៅស្អាតលះបាទឆ្នាំ15បងប្អូនណាបាទ015បាទលេខកូដតែម៉ាស៊ីននេះក៏នៅទាំងអស់ដែរធានាជូនបងប្អូនណាបាទម៉ាស៊ីនរត់ហាប់ស្ទុះល្អមែនទែនបាទអញ្ចឹងរួនរាន់ឡើងបងប្អូនណាបាទមើលសាច់កលម៉ាស៊ីននេះបាទអេមខ្លាំងណាបងប្អូនណាបាទអញ្ចឹងរត់ឡើងមកសុទ្ធ100គីឡូបងប្អូនចាយតែ8លីត្រទេបានសំចាយឲ្យពុនផ្លូវ20ម៉ឺនរៀលក្នុងមួយឆ្នាំបាទអញ្ចឹងអេមខ្លាំងតែម្ដងអញ្ចឹងសរុបជូនបងប្អូននៅវិញមួយគ្រឿងនេះគឺ Mazda BT 50 Pro បាទឆ្នាំ2015 Full Option ឆ្វេងស៊ីនក្រុមហ៊ុនបាទយកខ្ញុំលក់តម្លៃជូនជាពិសេសគឺត្រឹមតែ 26,900 បាទ free ផ្លាក់លេខការ៉េជូនយកទៅប្រើតិចតិចបាទសុខសប្បាយទៀតបងប្អូនចាប់អារម្មណ៍អាចតាក់ទងតាមលេខទូរស័ព្ទក៏បានឆាតមកផេកផ្ទាល់ក៏បានបាទវីដេអូទីបញ្ចប់ជាចុងក្រោយអរគុណគោរពលាបាយបាយ